ក្នុងបេងដូងឲ្យស្គាល់ស្នាយមានដំឡៃអូតំពេញណាស់អូជាពិសេសប៉ះពាល់ដល់កិត្តិយសរបស់អ្នកនាងឆាលីជាខាត់អូគុណជួយដងក្នុងបេងដូងឲ្យស្គាល់ស្នាយសូមចូលទៅកាន់ Facebook Page របស់ CTN ដើម្បីមើលតារាងកម្មវិធី